ai đầm hồn mình đi ông peo bên đeo đòn pro campuchia chỉ viên tụng vơ mình cua quạ bấy ba po đòn pro tiếp hồ kê la bờ tê nâng ruộng khné co sang anu sao ri lo lo nâng nông kê la si kém pi po một phẩy bảy nị các ví dụ mình đi miền ba tập hiệp mũi bàn cờ lang ruộng nẹt quan tro kê la ba tê campuchia tập cam pro tiếp hồ kê la ba tê rob ba pro tê thái còi pro cua chan campuchia nè pe hồ kê la than chiết ô làm bình bên top bị bàn khởi tập hiệp bảy nị nâng ngày đi pram bảy u sấp hiệp pi po một phẩy bảy ai giờ đầm hồn mình đi ប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានអំពាវនាវដល់ប្រជាពលរដ្ឋកម្ពុជាជាពិសេសអ្នកគាំទ្រវិស័យកីឡាសូមជៀសវាងទង្វើមិនគួរគប្បីតទៅទៀតក៏ដូចជាការបញ្ចេញមតិយោបល់លើបណ្ដាញសង្គមដែលធ្វើឲ្យប៉ះពាល់ដល់ប្រតិភូកីឡាបរទេសគ្រូបង្វឹងឬអ្នកគាំទ្ររបស់ប្រទេសណាមួយយោងតាមគណនីហ្វេសប៊ុករបស់អាយដាមហ៊ុនម៉ានីបានមានប្រសាសន៍យ៉ាងដូចនេះថា ຕົງເວີດາລມັນຄູឲ្យກາດມີຊະແນຮືຈັ່ງក្នុងສະໝາລະດາຍກະຫຼາຍຈື່ງທໍາມະດາແຕ່ក្នុងນາມຍັງຈະມາຈາກປະເທດຍັງກໍໃບຖືປະດິສັນທາລະກິດນັງຍົກຈັດຕົກດັກຕຕួលມຸດພະບໍລະເທດໄດ້ອັນເຈີຍມາກັນກຳປູເຈຍມັນຖ້າຈະກະລາກໍກູບົງວັກຫຼືແນກຄວມໂຕນະນຸເຕຖືຢ່າງນັ້ນປດົນເພມກໍກະດາສະຫວາກົມນັ້ນຕຕួលບານໃນອະນຸສາວຣີລອອໍຂະນະເປລກຳປູເຈຖືຈະມາຈາກປະເທດ រឿងរ៉ាវដែលនាំឲ្យមានការប៉ះពាល់ដល់សិទ្ធិអារម្មណ៍ឬការមិនពេញចិត្តណាមួយមកលើកម្ពុជារបស់យើងបែបនេះជាអ្វីដែលយើងគួរតែជៀសវាងឲ្យបានជាដាច់ខាតមិនថាការចូលរួមធ្វើដោយផ្ទាល់ឬការបញ្ចេញមតិនៅលើបណ្ដាញសង្គមនោះទេអាយដាមហ៊ុនម៉ានីបានបន្តទៀតថាយើងសង្ឃឹមហើយជឿជាក់ថារឿងហេតុបែបនេះនឹងមិនមានកើតឡើងជាបន្តបន្ទាប់នោះទេខណៈពេលកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះតាមព្រឹត្តិការណ៍កីឡាស៊ីហ្គេ
ខ្ញុំបុជាយើងបានខិតខំប្រឹងប្រែងច្រើនណាស់ទាំងប្រមុខរាជរដ្ឋាភិបាលទាំងគណៈកម្មការរៀបចំទាំងសហព័ន្ធកីឡានានាទាំងកីឡាករកីឡាការិនីនិងអ្នកចូលរួមទាំងអស់ដូច្នេះយើងម្នាក់ដែលជាប្រជាពលរដ្ឋខ្មែរត្រូវខ្នះខ្នែងប្រឹងប្រែងចូលរួមដោយសប្បាយរីករាយក៏ដូចជាកសាងបាននូវអនុស្សាវរីយ៍ឲ្យបានច្រើនសម្រាប់ខ្លួនឯងផងនិងមិត្តភក្តិបរទេសរបស់យើងចាំម្សិលមិញនេះគឺបងប្អូនមួយចំនួនដែលបានទៅទស្សនាផ្ទាល់នៅឯស្តានដែលបានចូលរួមប្រកួតរវាងខ្មែរនិងថៃលើប្រភេទកីឡាបាល់ទះបន្ទាប់ពីខ្មែរយើងបានឈ្នះគឺបងប្អូនមួយចំនួនប្រើពាក្យពេចន៍មិនគប្បីទៅលើប្រតិភូកីឡាកររបស់ជនជាតិថៃដោយតាមរយៈវីដេអូនោះបានលើកឡើងថា Thailand go home គឺពាក្យនេះពុំគួរនិយាយនោះឡើយសូមបងប្អូនកែប្រែឡើងវិញ ក្នុងនាមយើងគឺជាម្ចាស់ផ្ទះកុំប្រើទង្វើអសីលធម៌ទៅកាន់ជនជាតិដទៃអីទោះបីចាញ់ឬក៏ឈ្នះមិនត្រូវឌឺដងផ្លែផ្កាដាក់ពួកគាត់ឡើយចាអគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអគុណសូមគោរពលា